សូមអនុមោទនាធម្មសវនកាលោអាយំបតន្តាធម្មសវនកាលោអាយំបតន្តាធម្មអាយំបតន្តាសាមបតិព្រមអនបង្កអារន្តានិសំដាប្រាផកវិដោយគាថាយ៉ាងនេះ Đồ mà tôi tặng đường đó lặng rồi ប្រា thì nó có nó nè ត្រង់អនុក còn kiểu nó là hơi nè រំតនសំដេ ដោយតនៃព្រះក្លែតាមភាវៈកនការណា Này pro ទឹ cu ង bếp ត្រកកាទេណ nó pro thêm mấy pro បាន cu ប្រែនឹងបាទាយាងកែកលេលាបេទេណដោយប្រា យ៉ាងសត្វចូលពុទ្ធចក្រមានបញ្ចវាគេជាអាអើយផឹកអមរតាជារំនឹកពីតាមធម្មតាយ៉ាងតាពេលអេត្រង់សំវេអទេសនា បើបិទថាក្រិតយាអវាសាទេសំប្រាគុំថយបំបានធប្រាយោជអង្គវែងឆ្នាំសំប្រាបញ្ញាកាដល់សំសាក់ តាំងផងក្រែហេតុណោអី គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពួញ្ញញ្ជេពុរិសោកហិរាកហិរាធេនੰពុនពុនੰតមហេឆន្ទាំងករិយាថាសុខោពុញ្ញសៈឧច្ចយោបើបុរសក៏បីធ្វើបុណ្យគួរធ្វើបុណ្យនោះឲ្យរឿយរឿយក៏បីធ្វើសេចក្តីពេញចិត្តក្នុងបុណ្យព្រោះថាការសន្សំបុណ្យតែងនាំមកនៅសេចក្តីសុខសូមនមស្ការចំពោះនៃព្រះអរហន្តព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានប្រោសមនុស្សនិងទេវតាឲ្យរួចផុតអំពីនៃវាលវដ្តសង្សារនេះដោយសេចក្តីគោរពអំពីនៃខ្ញុំប្រកាសប្រឡាសូមនមស្ការថ្វាយបង្គំចំពោះនៃព្រះអង្គគ្រូដែលគង់នៅវត្តមនីឧត្តមស្វាយព្រះថេរានុថេរៈដែលនិមន្តមកអំពីវត្តសិរីសួស្តីឌួនល្អព្រះសង្ឃគង់នៅវត្តសិរីមង្គលកធាយដោយសេចក្តីគោរពអំពីនៃខ្ញុំប្រកាសប្រណាសូមចម្រើនពរចំពោះនៃគណៈកម្មការចាត់តាំងពិធីបុណ្យនៅក្នុងភូមិព្រែកកំពូមួយអន្លើដល់គណៈកម្មការញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកអំពីមជ្ឈដ្ឋានភូមិនានាចូលរួមចំណែកកុសលដោយសេចក្តីរាប់អានអំពីនៃខ្ញុំប្រកាសប្រណាគឺតោយាយយាយគ្រូរាំងកំឡាញ់ស្វិតទៅគ្រឿងសំលេងបណ្ណន័យមិនអោយបើកដើម្បីសំដែងថតអោយសំដែងថតប្រើគ្រឿងនឹងឮដូចជាក្អាត់ស្រែកទេអាគ្រឿងធំហ្នឹងបើបើប្រើទៅឮសំលេងពីរោះល្អណាគឺទៅចាញ់អ្នកចម្រៀងអាត្មាគឺទៅសឹកទៅធ្វើអ្នកចម្រៀងម្ដងវិញអ្នកចម្រៀងមានប្រៀបជាងបានប្រើគ្រឿងល្អសំលេងវាឮទៅវាដូចជាមានកម្លាំងដល់គ្រឿងតូចនេះដូចជាវាកសយកម្លាំងប៉ុន្តែវាឮបានឆ្ងាយហើយបើកលេខមកខ្នើខាងមុខនេះកាន់តែអស្ចារ្យទៀតទៅគ្រូរ៉ាដល់ឃើញខ្នើយហ្នឹងគ្រូធីជួយអានគិតថាបើបានមានណាមួយមកអង្គុយហត់នេះទៅទឹមល្មមហើយអស់ចាតាមលេងប្រហែលគ្រឿងសំលេងរបស់យើងនឹងវាលឺឆ្ងាយប៉ុន្តែដល់នៅចិត្តចិត្តនឹងវាមិនសូវលឺទេលឺដល់មាត់កេងឯណោះវាសូវគ្រូរានបកោបកាំងស្មើដល់ម៉ូតូមាត់កេងលឺច្បាស់កន្លែងដល់នៅចិត្តនឹងតិចមិនសូវលឺវិញហើយមួយទៀតមេក្រូនឹងវាមានបញ្ហាលឺដូចជាកប៉ាល់ហោះចេះលឺសំឡេងដូចកប៉ាល់ហោះឬអញ្ចឹងហើយវាមានបញ្ហាបានសេចក្តីថាវាខំតឹងច្រមុះគឺវាដាក់ខ្សែវាចេះទៅធ្ងោនិងចេះទៅធ្ងោ អើយចាំបាត់ចាក់ លឺទៅវាមិនសូវបានតែជាច្បាស់ប៉ុន្មានតាបើប្រសិនជាបានគ្រឿងធំនឹងគឺសំដែងទៅវាមានកម្លាំងហើយវាមានអារម្មណ៍រំភើបជាងអាប្រុសនៅកណ្ដាលប៉ុន្តែមិនអីទេចាំតិចទេព្រោះមើលក៏ត្រូវឆ្នោតសមាសុំ600លានទិញគ្រឿងសំលេងមួយ600លានដាក់ អត់មុនណាគ្រូហ៊ុយ600លានបានបានយកទេអូលឺកតមេកតដីបើដល់ទេវតាតែម្ដងណាប្រកាយើងអោយគ្រឿងសំឡេងនេះដូចនៅក្នុងប្រាស់អភិធម្មព្រះអង្គថាកសាងនៅសំឡេងឲ្យល្អនៅក្នុងប្រាស់អភិធម្មព្រះសម្ពុទ្ធជាម្ចាស់ព្រះអង្គថាបើយាយណាតាណាឬបុគ្គលណាចង់បានសំឡេងល្អទី1គឺឲ្យស្គរស្គរមិនមែនស្គរថាក់ទេស្គរតទេគឺស្គរជ័យស្គរដូចជាវត្តយើងធំធំធ្វើអំពីកលតណោតនឹងមួយទី2យាយណាចង់មានសំឡេងពីរោះកសាងរពាំងកសាងកងកសាងគ្រឿងសំឡេងនិងខំសិក្សារៀនសូត្រយកនៅដីការបស់ព្រះសម្ពុទ្ធជាម្ចាស់នឹងសម្ដែងជូនឲ្យប្រជាជនទាំងឡាយគេស្ដាប់បុគ្គលនោះអនាគតកាលនឹងមានសំឡេងក្រលួចច្បាស់ពីរោះរណ្ដំអញ្ចឹងឲ្យគ្រូហឺត្រៀមទៅណាទិញឆ្នោតទៅបានរាល់ថ្ងៃត្រូវអាត្មាសុំ600លានទិញគ្រឿងសំឡេងមួយគ្រឿងហើយនៅក្នុងរាត្រីបណ្ដាច់ខែពិសាខឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី26ខែឧសភាគ្រិស្តសករាជ2025ភូមិព្រែកកំពូងប្រហែលជាគួនពោឯគ្រូរ៉ាប្រអីមកប៉តនឹងគឺភូមិស្វាយធ្វើហើយសេរីសួស្តីដូនល្អធ្វើហើយឧត្តមមិនទឹកក៏ធ្វើហើយភូមិកេងធ្វើហើយព្រែកនិស័យធ្វើហើយព្រែកកំពូនឹងប្រហែលជាគួនពោហើយក៏ស្ងើយសរសើរដែរវត្តមនីឧត្តមស្វាយហ្នឹងគឺបែងបានជាច្រើនភូមិបើគិតមកកវលវត្តជិតខាងយើងទាំងអស់នោះមានតែវត្តស្វាយមួយទេដែលមានបុណ្យកំសាន្តភូមិច្រើនទី1ធ្វើភូមិស្វាយហើយទី2ធ្វើភូមិកេងឥឡូវមកដល់ភូមិព្រែកកំពូហើយនៅភូមិវាលកាលបានធ្វើនៅភូមិវាលនេះកាលបានធ្វើនេះអត់តលឺសោះណាធ្វើមួយទៀតទៅឲ្យបានពួនស៊ីសាច់គេមកចំណោះជើងវត្តភូមិស្វាយឬទេតិចឬថាគ្រួសារនឹងតិចប៉ុន្តែធ្វើវត្តនឹងបានច្រើនភូមិណាធ្វើវត្តនឹងបានច្រើនភូមិហើយក្នុងរាត្រីនេះទៀតយាយតាដែលបានអញ្ជើញមកអំពីច្រើនភូមិឬគ្រូរានប្រកាសមាញ់មានតាំងត្រមងភូមិស្វាយអន្លាយមកដល់ព្រែកនិស័យព្រែកកំពូសង់ច្រវាច្រើនស្រុកណាច្រើនស្រុកមករួមប៉ុន្តែធម្មកថាក្នុងពីរាត្រីនេះគឺវត្តស្រីមង្គលតធាយតាមពិតគ្រូរានគួរធ្វើអញ្ចេះប្រកាសមាញ់ថាចំណោះជើងវត្តស្វាយដើម្បីមិនព្រែកនិស័យទេខ្លាចតែគ្រូធីអន់ចិត្តណែខ្លាចតែគ្រូធីអន់ចិត្តហើយយាយយាយតាតាក៏អញ្ជើញមកនឹងច្រើនមកច្រើនជាងគេក្នុងបណ្ដាភូមិគឺភូមិព្រែកនិស័យភូមិព្រែកនិស័យអាត្មាក៏បានសម្ដែងធម៌នៅក្នុងពិធីបុណ្យកំសាន្តភូមិរួចជាស្រេចដែរគឺនិយាយអំពីបុណ្យនឹងក្នុងបណ្ដាបុណ្យទាំងអស់មានឈ្មោះតិចតិចជាងគេទាំងអស់ប៉ុន្តែបុណ្យកំសាន្តភូមិនឹងហៅប្លែកគ្នាប្រសេងគ្នាទៅតាមតំបន់ទៅតាមខេត្តទៅតាមនិគមទៅតាមស្រុកអាត្មាសម្ដែងឯនោះរាប់ឃើញមានដល់8ណា8បុណ្យហើយយាយសកចាំបានហ្មង 8ប៉ុនសម្ដែងហើយណាហើយថ្ងៃនោះប្រកាសថាមិនតាន់ចាប់ទេចាំឆ្នាំក្រោយសម្ដែងតទៀតឥឡូវមានឱកាសមានឱកាសមកភូមិព្រែកកំពូហើយយាយយាយដែលស្ដាប់ពីមុននោះក៏មកតាមដែរសង្ស័យសញ្ញាណអាត្មាទេដែរម្ល៉េះហើយក្នុងពីរាត្រីនេះសង្ស័យសម្ដែងបន្តទៀតដូចជាភាពយន្តចិនទេគេហៅតភាកឯយេសោតាមពីភូមិព្រែកនិស័យមកដល់ភូមិព្រែកកំពូនេះប៉ុន្តែតយប់នឹងមិនដឹងថាចប់ទេសង្ស័យបន្តទូភូមិវាលទៀតក៏មិនដឹងទេបិណ្ឌភូមិមួយនឹងតភាកឯយេតាកម្រមានណាបិណ្ឌកឋិននេះដាក់តែមួយក្រែចប់បិណ្ឌពុទ្ធាពិសេសឯមួយក្រែចប់ដល់បិណ្ឌភូមិនឹងមកពីរក្រែហើយមិនដឹងចប់ទៀតទេចាំលោមើលមើលប៉ុន្តែពីមាញ់មិញគ្រូសុក្រាននឹងគាត់កំងកំងដល់2ម៉ោងឬ3ម៉ោងចង់ឲ្យអាត្មានោះទិរៀនដាតងល់ដាក់ទេកន្លះម៉ោងហ្នឹងគឺថាអណ្ដាតហ្នឹងចង់ធ្លាក់ចុះហើយគាត់ដាក់ឲ្យចង់ឲ្យបាន12ម៉ោងហើយ12ម៉ោងយាយយាយក៏ចង់រំវិញប៉ុន្តែគ្រូសុក្រានក៏ធ្វើបន់ឆ្លាតណាក៏អញ្ជើញយាយតារៀបចំក្នុងភូមិរបស់គាត់ធ្វើបន់ឆ្លាតឆ្លាតមិនអញ្ជើញយាយតាភូមិព្រែកនិស័យមកថ្ងៃហ្នឹងចំណេញណាប្រយបបមួយចានក៏លើកបានដែរថ្ងៃនេះថ្ងៃឧបសិទ្ធសិលបានតែគ្រូវើដាក់នេះតប្លោពងតែម្ដងតែយាយយាយបាននឹងអត់ងោយ៉ាងហោចណាស់បានទឹកម្ពៅមួយកែវនេះដល់បបមនបបទាអីគេហ្នឹងឃើញថាយាយយាយហៀទឹកម៉ត់ហើយជំរាបថាគេទេឆ្លាតគ្រូសំរានក៏គិតពូកែមែនតែសង្ស័យទៅលុំបញ្ចុះគេសល់តាំងល្អីហើយម្ល៉េះហើយនៅក្នុងពីរាត្រីនេះហេតុអ្វីបានជាយើងទាំងអស់គ្នាជាពុទ្ធបរិស័ទនេះនាំគ្នាធ្វើបុណ្យកំសាន្តភូមិและបន្តពីថ្ងៃមុនណាមីយួយមីនួយណាបន្តពីថ្ងៃមុនហេតុអ្វីបានជាជីដូនជីតាយើងកាត់នាំគ្នាធ្វើបុណ្យកំសាន្តភូមិនេះឡើយចាស់ព្រឹទ្ធាចារ្យយើងគាត់មុននឹងបង្កើតនៅកម្មវិធីអ្វីមួយគាត់មិនមែនគ្រាន់តែនឹកភ្លាមហើយគាត់ធ្វើភ្លាមទេគាត់បានគិតយ៉ាងម៉ត់ចត់បានពិចារណាមុននឹងចងក្រងឲ្យមានបុណ្យកំសាន្តភូមិនេះឡើយប៉ុន្តែមកដល់បច្ចុប្បន្ននេះតំបន់ខ្លះវត្តខ្លះលាក់កាត់ទៅហើយមិនបានធ្វើទៀតទេយើងទាំងអស់គ្នាជាពុទ្ធបរិស័ទនេះបើមានលទ្ធភាពតិចគ្រួសារក្តីច្រើនក្តីក៏បីធ្វើចុះ5គ្រួសារ10គ្រួសារក៏បីធ្វើចុះមិនប្រសងមិនបានដល់8អង្គឬ10អង្គ2អង្គក៏បានដែរក៏បីធ្វើគុំក៏បីចោលប្រងជីដូនជីតារបស់យើងនឹងលោកសំដៅនឹកឃើញនៅប្រយោជន៍ក្នុងការធ្វើបុណ្យកំសាន្តភូមិនោះមានទៅដល់5ប្រការណាគ្រូពលអានឹងប្រយោជន៍របស់តាតាមិនមែនប្រាស់ថាទេហើយតានោះមិនដឹងគាត់ណូទេឬមួយស្លាប់ហើយតាតាដែលគាត់បង្កើតបានប៉ុននេះគាត់នឹកឃើញគាត់ចងក្រងមកហ្នឹងដែលគាត់ណូទេគ្រូរ៉ាតាធ្វើបុណ្យកំសាន្តភូមិដែលនាំឲ្យមានដំណើររឿងយើងធ្វើមកដល់បច្ចុប្បន្នហ្នឹងណូទេមិនដឹងសង្ស័យយេសកតប្រយយេសកគាត់ម្ចាស់ហើយគាត់ក៏មិនស្លាប់ទេតែបន្តិចទៀតគាត់សកហើយអញ្ចឹងហើយបានន័យសេចក្តីថាអាយុរបស់គាត់នឹងច្រើនមកហើយគេថាចាស់សកចាស់សកណាណែហើយจึងហើយអត្ថប្រយោជន៍នៅក្នុងពិធីបុណ្យកំសាន្តភូមិនេះមាន5យ៉ាងប៉ុន្តែអាត្មាចង់និយាយមានពុបហេតុមានដំណើរដើមតងនោះដូចម្ដេចបាន ជាយើងនាំគ្នាធ្វើបុណ្យកំសាន្តភូមិនៅក្នុងសម័យថ្ងៃមួយនោះពេលរដូវដែលពិធីជួលឆ្នាំថ្មីនឹងរួចស្រេចហើយញាតិញោមពុទ្ធបរិស័ទដែលមានជីដូនជីតាបានស្លាប់ទៅហើយហ្នឹងពិធីស្រង់ទឹងប្រាំងរួចស្រេចហ្នឹងក៏តែងតែនិមន្តព្រះសង្ឃមួយអង្គក្តីពីរអង្គក្តី4អង្គក្តីទៅកាន់មណ្ឌលចេតិយពូទីព្រឹកឬមកកាន់គេហដ្ឋានរបស់គាត់ដើម្បីធ្វើពិធីបាំងស្គូលឧទ្ទិសនៅចំណែកបុណ្យនេះជូនទៅដល់នៃលោកណាក់ដែលមានគុណរបស់គាត់ក្នុងនោះមានជីដូនជីតាលោកឪពុកណាក់ម្ដាយជាដើមអញ្ចឹងហើយគេធ្វើចិត្តក្របដំបូលគ្រួសារប៉ុន្តែសម័យនោះមានព្រះភិក្ខុមួយព្រះអង្គមានព្រះភិក្ខុមួយព្រះអង្គនឹងលោកនិមន្តកាត់ភូមិមួយភូមិនឹងស្ងាត់ណាស់ស្ងាត់មិនមានបតាមិនមានអីទេព្រៃដើមឈើធំធំលោកនិមន្តដើរបិណ្ឌបាតមិនកាត់ភូមិមួយនោះស្រាប់តែដល់ទីព្រៃស្មោសាននឹងលោកឮសំឡេងខ្សោខ្សោស្រែកហៅលោកលោកម្ចាស់ជួយខ្ញុំផងលោកម្ចាស់ជួយខ្ញុំផងខ្ញុំឃ្លានណាស់លោកម្ចាស់លោកចិត្តរៀកនោមយេតាស្មានតែខ្មោចឡងអភ័យកលេចោះកលេឡើងមានកំណើតមួយដែលយើងដឹងថាបារតទូជីវកាសប្រែតមានប្រែតម្នាក់នឹងស្គមកនឹងឡើងសរសៃរវៀមឆ្អឹងជំនីនឹងបណ្ដែតឡើងទាំងអស់អក្រាតកាយបានពីខុសនឹងកលេកមកសួរចុះណាក់ឯងមកពីភពឋានណាមិនដេចក៏រូបរាងអាក្រក់ម្ល៉េះតាមប្រែតម្នាក់នឹងជំរាបលោកថាបពុតលោកម្ចាស់ដោះចម្រើនខ្ញុំមិនមែនមកអំពីកំណើតទេវតាហើយក៏មិនមែនកំណើតជាមនុស្សដែរគឺខ្ញុំនេះកាលរស់រៀនមានជីវិតនេះប្រឹងអាប្រឹងខំតែរកទ្រព្យសម្បត្តិផ្លិចផ្លិចខ្លួនក្នុងការរក្សាសិលផ្លិចខ្លួនក្នុងការបរិច្ចាគទានផ្លិចខ្លួនក្នុងការសន្សំនៅបុណ្យម្ល៉េះហើយខ្ញុំនេះស្លាប់ទៅក៏បានមកកើតជាកំណើតក្នុងបរតទូជីវកាសប្រែតពេលនេះខ្ញុំកណានឹងអត់ឃ្លានណាអត់ឃ្លានយ៉ាងក្រៃលែងហើយរងាខ្លាំងណាស់ប្រុសអ៊ីរដូវជួឆ្នាំកន្លងទៅហើយពពួកប្រែតទាំងឡាយគេមានសាច់ញាតិគេបានយកចង្ហាន់ទៅប្រគេនដល់ព្រះសង្ឃលោកណាក់ដែលមានសិលក៏បានឧទ្ទិសនៅចំណែកបុណ្យនេះគេបានទទួលអនុមោទនារួចផុតអំពីទុក្ខលំបាកអស់ហើយចម្លែកតែខ្ញុំនេះជាប្រែតម្នាកដែលកំសត់អភ័ព្វគឺគ្មានញាតិបានសេចក្តីថាគ្មានកូនគ្មានចៅគ្មានប្តីគ្មានប្រពន្ធគ្មានជីដូនគ្មានជីតាសាច់សាលោហិតអីដើម្បីធ្វើបុណ្យនឹងឧទ្ទិសឲ្យខ្ញុំទេបានជាខ្ញុំកំសត់អញ្ចឹងអត់ឃ្លានអាក្រាតកាយអញ្ចឹងម្ល៉េះហើយសូមលោកម្ចាស់ជួយខ្ញុំផងពេលលោកម្ចាស់ដែលនិមន្តទៅដល់ភូមិមេត្តាយករឿងរ៉ាវទាំងអស់នេះទៅប្រាប់ដល់គ្រូសុក្រានផងប្រាប់ដល់យាយតានៅក្នុងភូមិស្រុកទាំងអស់ដើម្បីប្រម៉ែប្រមូលគ្នាគៀងកគ្នាជួយធ្វើបុណ្យឧទ្ទិសនៅចំណែកបុណ្យនេះឲ្យខ្ញុំដែលជាប្រែតអត់ញាតិផង ម្ល៉េះហើយលោកកោះនិមន្តទៅដល់ភូមិស្រុកបណ្ឌបាតក៏បាននិយាយនិទានរឿងនេះដែលបានជួបនៅប្រែតនឹងជូនដល់ពុទ្ធបរិស័ទពុទ្ធបរិស័ទនឹងក៏បបួលគ្នាណាក់កមកកដាប់មួយចានមកកំប៉ុងទឹកត្រីមកដបមិលមួយចាននេះយើងតោហូបចំណីផ្លែឈើឡុកឡែនោះប្រគុំគ្នារួមរួមគ្នាបង្កបង្កើតបុណ្យមួយដែលបង្កបង្កើតបុណ្យមួយដែលឲ្យឈ្មោះថាបុណ្យកំសាន្តភូមិនេះឯងប៉ុន្តែតាតានៅក្នុងដំណើរដំណើររឿងនោះក៏មិនបានជ្រើសរើសយកបតាណាក់ណាតាណាដែរគាត់បានយកទីធ្លាមួយនៅក្នុងភូមិស្រុកដែលគ្មានបតាសំបែងនេះក៏ត្រៀមចំបុណ្យកំសាន្តភូមិនេះឡើងដើម្បីប្រមូលនៅចំណែកកុសលនេះឧទ្ទិសទៅដល់នៃពពួកប្រែតទាំងឡាយដែលមិនមានសាច់ញាតិណាគ្រូរាចប់ព្រេងពិធីនឹងប្រែតនោះក៏បានអនុមោទនារួចផុតអំពីសេចក្តីស្រេកឃ្លាននេះបានទៅកើតជាកំណើតទេវតាទៅអញ្ចឹងហើយថ្ងៃស្អែកគ្រូរានកុំភ្លេចឧទ្ទិសឲ្យជាដូនជាតាហើយកុំភ្លេចពពួកដែលក៏មានសាច់ញាតិនិយាយហោះណាកុំភ្លេចណាដោយមានដំណើរតាក់ទងរឿងរ៉ាវដូចឆ្នោះហើយទើបយើងទាំងអស់គ្នាធ្វើរហូតមកដល់ភូមិព្រែកអំពូនឹងអ្នកធ្វើរហូតមកដល់ភូមិព្រែកអំពូនឹងនឹងដំណើររឿងមួយហើយរឿងហ្នឹងក៏មិនមាននៅក្នុងត្រៃបិដកអីដែរគ្រូគុលមិនដឹងថាមាននៅទីណាសភៅក៏មើលមិនឃើញ ដឹកឡើង សង្ស័យកើតឡើងដោយអ្នកប្រាជ្ញណាមួយយ៉ាងប៉ុន្តែរឿងនេះអាត្មាបានស្ដាប់មកជាង20ឆ្នាំហើយវិទ្យុកម្ពុជាវិទ្យុជាតិកម្ពុជាដែលគេស្រាវជ្រាវអំពីរឿងរ៉ាវទំនៀមទម្លាប់បុរាណហ្នឹងយកមកយកមកផ្សាយឲ្យស្ដាប់ហើយក៏ស្ដាប់វិទ្យុតាំងពីនោះហើយចាំរហូតមកដល់ថ្ងៃនេះទើបយកមកនិយាយឲ្យយាយសោះបានស្ដាប់20មកប្រហែលឆ្នាំហើយលើកទី1យាយសោះថ្ងៃបានស្ដាប់ទៅអារឿងហ្នឹងមានតែលើគ្រូហុលនិយាយស្ដាប់ទៅហើយគ្រូវីមិនមាននិយាយស្ដាប់ទេ អត់ទេ អត់បាននិយាយទេនឹងយាយយាយមានសំណាងថ្ងៃនេះបានស្ដាប់ហើយគ្រូរាងមានបុណ្យច្រើនណានឹងបានស្ដាប់លើកទី1បើនិយាយប្រៀបធៀបសាវករបស់ព្រះពុទ្ធនោះគឺមានបញ្ចវគ្គីនឹងបានស្ដាប់ធម្មចក្រមុនដល់គ្រូរាននេះបានស្ដាប់អានេះរឿងនិទានដែលក៏មាននៅក្នុងគម្ពីរក៏មាននៅក្នុងត្រៃបិដកណាច្បាស់ដែរគឺនិយាយតតគ្នាតាមវិទ្យុបើវិទ្យុជាតិកម្ពុជានោះក៏ហប់ក៏តាមាននឹងមូសាដែរណានិយាយតាអានឹងរឿងរ៉ាវអញ្ចឹងប៉ុន្តែយើងសង្កេតទៅដូចជាវសំសារ៉ាប់ដែរមិនប្រាក់ចាកទេណាគ្រូហ៊ុលឃើញវាសំដំណើររឿងដែរនឹងមួយដល់មានរឿងមួយទៀតរឿងមួយទៀតនិយាយតាស្ដាប់រឿយរឿយលោកសូត្រនៅក្នុងសម័យនោះក្រុងពារាណសីនេះនៅក្នុងក្រុងពារាណសីនឹងមានអភូតហេតុកើតឡើងដោយហេតុ3យ៉ាងនៅក្នុងក្រុងពារាណសីទី1ហេតុដែលកើតឡើងគឺជំងឺអត់ឃ្លានភាពអត់ឃ្លានហ្នឹងនៅក្នុងក្រុងពារាណសីហ្នឹងអត់អត់បាយប្រហាយទឹកនឹងមួយទី2ជំងឺជំងឺអាហិវតរោគហ្នឹងវាខ្លាំងជាងកូវីដទៀតណាជំងឺណាអាហិវតរោគហ្នឹងវាកើតឡើងខ្លាំងជាងកូវីដទៅទៀតដល់ទី3ហ្នឹងបណ្ដាលឲ្យមនុស្សនៅក្នុងក្រុងសាវត្ថីហ្នឹងស្លាប់ដូចជាងងៀតនិយាយសោះធ្វើងៀតហ្នឹងអាលមកកន្ទេលមនុស្សស្លាប់ដូចកណ្ដៀលនៅក្នុងក្រុងពារាណសីហ្នឹងជិតអស់ បានជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គនិមន្តទៅក្រុងពារាណសីនឹងបានប្រើព្រះមហាអនន្តមនាលអនន្តណាក់ជួលយកទឹកអម្រឹតណាទឹកអម្រឹតគឺយើងហៅទឹកអប់ទឹកអប់សម្រាប់ប្រោះព្រំនឹងនិយាយតាពេលដែលប្រសង់សូត្រមន្តប្រើឲ្យព្រះមហាអនន្តនឹងលោកចម្រើននៅព្រះបរិត្តប៉តជុំវិញនៅកំផែងក្រុងពារាណសីនឹងและប៉តជុំវិញក្រុងពារាណសីនឹងបានមានជាព្រះពុទ្ធដីកាមួយកន្លែងចុងក្រោយដែលអាត្មាមិនលើកមកទាំងអស់ព្រះអង្គទ្រង់សម្ដែងថាកោដេតាសសហសេសុចកវាលេសុទេវតាយាសានាមបដិកនហន្តិចញ្ចវេសាលយំពុរេរូគាមនុស្សសភិក្ខៈសាមភូតន្តិវិធំភយ៉ាងខេបមន្តរធាពេសិបរតន្តំផះញាមមហេទេវតាទាំងឡាយក្នុងសែនកតចក្រវាលតែងទទួលយកហើយនៅអាជ្ញានៃព្រះបរិត្តឯណាម្យ៉ាងទៀតព្រះបរិត្តឯណាញ៉ាំង23ប្រការដែលកើតអំពីរូបនិងអមនុស្សនិងទូរភិក្ខគឺគ្រាអំណត់ក្នុងក្រុងវេសាលីនោះឲ្យអន្តរធានបាត់ទៅដោយឆាប់រហ័សអានន្ទសួរចាប់បាត់ក្រុងពារាណសីនឹងមិនព្រួរានភ្លៀងខ្លាំងជាងថ្ងៃម្សិលទៅទៀតពីម្សិលភ្លៀងល្មមល្មមទៅណានិយាយតានៅដើមមកបានប៉ុន្តែអានន្ទសួរចាប់ថតដល់ប្រោះព្រំតាមកំផែងនឹងសពគ្រប់ហើយបងអូនភ្លៀងនឹងបងអូនមកដូចជាបាក់មេឃចឹងលិចក្រុងពារាណសីនឹងគួចយកនៅសាកសពទាំងអស់នេះទៅកាន់ទីមហាសមុទ្រធ្វើឲ្យក្រុងពារាណសីដោយកើតហេតុតាំង3យ៉ាងទី1គឺអត់ឃ្លានទី2អមនុស្សទី3បណ្ដាលឲ្យកើតរូបស្លាប់មនុស្សម្នាក្នុងក្រុងពារាណសីនឹងជាសះស្បើយឆាប់តោមួយរំពេចដោយអំណាចនៃព្រះបាទបរិត្តតាំងបរិត្តតាំងនឹងគឺជាគ្រឿងការពារគ្រឿងឃុំក្រងគ្រឿងរក្សាកំចាត់បងនៅអបមង្គលទាំងឡាយដែលបៀតបៀនហើយក្តីកំពុងបៀតបៀនក្តីឬបំរុងនឹងបៀតបៀនក្តីដោយអំណាចនៃព្រះបរិត្តនេះជួយកំចាត់បងនៅហេតុបច្ច័យដូចបានពូលមកខាងលើនេះឯងអញ្ចឹងហើយទេវតាមកទទួលអនុមោទនាស្ដាប់នៅព្រះបរិត្តនឹងពួកអមនុស្សដែលមកយីយាបៀតបៀននៅមនុស្សក្នុងក្រុងពារាណសីនឹងអត់ហ៊ាននៅទេខ្លាចទេវតាដាក់បីដំបងរត់អស់កតិកទីពួកអមនុស្សអភិសមានកាយនឹងរត់កចាក់កចាយអស់ទៅក្រុងពារាណសីនឹងបានសុខសប្បាយតរៀងរហូតទៅអញ្ចឹងហើយបានគ្រូរានយកតាមដំណើររឿងហ្នឹងបបួលយាយតាធ្វើនៅកណ្ដោងភូមិព្រែកកំពូនឹងណាធ្វើនៅកណ្ដោងភូមិព្រែកកំពូនឹងក្រែងជាមានហេតុដូចបានពូលមកខាងលើហ្នឹងដោយអំណាចនៃព្រះបរិត្តហ្នឹងជួយកំចាត់បងប៉ុន្តែឆ្នាំក្រោយបើគ្រូរានធ្វើដូចបានភូមិព្រែកនិស័យហ្នឹងបាត់ត្រឹមត្រូវមិនធ្វើថាំងធ្វើភូមិព្រែកនិស័យបានត្រឹមត្រូវនោះមិនមុនថ្ងៃចូលបន់រៀបចំរទេះឬមួយក៏ដង្ខឹកនេះមិនពុទ្ធរូបមានភ្លេងមានផ្លត់មិនប្រសង់មកអបទឹកនឹងឲ្យត្រឹមត្រូវនិមន្តប្រសង់នឹងដាក់ហែបតភូមិស្រុកមានពុទ្ធរូបនេះតំណាងតួអង្គនៃព្រះសម្មាសម្ពុទ្ធហើយប្រសង់នេះយកនៅទឹកប្រវត្តិនេះដើម្បីប្រះព្រំនៅភូមិស្រុករបស់យើងនឹងទៅតាមនៃលំអានដែល មាននៅក្នុងគម្ពីរដែលគ្រូរាមធ្លាប់ស្ដាប់ប៉ះនិធានតណានៅក្នុងរឿងរ៉ាវហ្នឹងហើយតាក់តងទៅដល់ញានីថាភូតានិសមាកតាណាព្រះអនន្តលោកសំដែងណាសំដែងឲ្យយកទឹកអប់នឹងទៅប្រាស់ព្រំទៅជំងឺដំកាត់រោគអត់ឃ្លានពួកអាអះមនុស្សមកបៀតបៀននៅក្នុងភូមិស្រុករបស់យើងនឹងវិនិច្ឆ័យកចាត់កចាយអស់ណែគ្រូរាមចាំណាចាំបានណាហើយតាជ្រិលចាំបានណានឹងដោយមានដំណើររឿងរ៉ាវអញ្ចេះបានជាគ្រូវាងក្តីគ្រូនាក្តីគ្រូហ៊ុលក្តីនាំគ្នារៀបចំធ្វើភូមិព្រែកនិស័យណែមានដង្ហែបតភូមិស្រុកមកអស់ប៉ុន្តែសម័យនោះអន្លន់ដល់ប្រះព្រំចាញ់សម័យឥឡូវទៅសម័យឥឡូវគ្រូហ៊ុលគ្រូវាងគ្រូនាមានទេពអីវ៉ាន់និមន្តប្រសង់ដល់ប្រះព្រំនោះបានចំណេញទៀតបើផ្លែស្វាយដឹកមិនដឹងប៉ុន្មានអត់ទេស្វាយស្វាយច្រើនជែកមិនដឹងប៉ុន្មានស្តងអង្គមិនដឹងប៉ុន្មានក្រុមជឿគ្រូរានឆ្នាំក្រោយធ្វើបើមិនចំណេញនេះភូមិព្រែកវិស័យដែរសាកឡងយ៉ាងហោចណាស់បានអង្គ4 5កំប៉ុងដែលស្វាយបាន4 5គីឡូដែរណានឹងនិយាយលេងទេប៉ុន្តែមានរឿងរ៉ាវគឺដូចឆ្នោតហើយនៅមានរឿងផ្សេងអំពីនេះទៀតប៉ុន្តែស្លេះអំពីរឿងជួលមកដល់អត្ថន័យយើងវិញហេតុអីបានជាជីដូនជីតាយើងលោកបង្កើតបុណ្យកំសាន្តភូមិនេះឡើងដោយហេតុ5យ៉ាងអត្ថប្រយោជន៍ទី1ធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីបូជានៅគុណណាគ្រូរានធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីបូជានៅគុណទី2ធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីអនុគ្រោះដល់ពពុះញាតិទី3ធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីធ្វើគុណទី4ធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីបំបត្តិនៅភ័យទី5ធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីសន្សំនៅពញ្ញនិធិគឺការសន្សំនៅបុណ្យអញ្ចឹងតាទួតតាលួតតាលារបស់យើងក៏នឹកឃើញប្រយោជន៍តាំង5យ៉ាងទើបនាំគ្នាធ្វើបុណ្យកំសាន្តភូមិទុកឲ្យយើងជាកូនចៅធ្វើមកដល់បច្ចុប្បន្ននេះទី1ធ្វើដើម្បីបូជានៅគុណនោះបានសេចក្តីថាដូចម្ដេចយាយសោះតែច្រើនធ្វើដើម្បីបូជានៅគុណនោះបានសេចក្តីថាដូចម្ដេចបើមិនចេះស្ដាប់អាមិនចេះបូជាគុណនោះមាន3ទី1គឺបូជាដល់ភូមិទេវតាណាគ្រូរាននឹងដឹងស្រាប់គ្រូហ៊ុលដឹងស្រាប់ហើយជាពិសេសតែជ្រិលនឹងដឹងកាន់តែច្បាស់ទៀតសម័យពី20ឆ្នាំជាងមុនហ្នឹងយើងមិនហត់និយាយពី100ឆ្នាំ1000ឆ្នាំមុនទេជាង20ឆ្នាំ30ឆ្នាំមុនហ្នឹងយើងធ្វើស្រែធ្វើចំការមិនមែនពឹងលើថ្នាំទេហើយក៏មិនមែនពឹងលើជីជាតិគីមីដូចបច្ចុប្បន្ននេះដែរធ្វើស្រែចំការពឹងទៅលើជីធម្មជាតិមានអាចគោអាចក្របីបើថ្នាំសម្រាប់កម្ចាត់នៅសត្វល្អិតមានដង្កូវជាដើមយើងធ្វើអំពីយកទឹកយកស្លឹកក្រូចម្ទេសស្លឹកគ្រៃយកមកស្ងោរដាំនឹងយកទឹកនឹងទៅរឡោះដេញនៅសត្វល្អិតនឹងនឹងមួយបែបហើយមួយបែបទៀតយើងពឹងទៅលើអបិយជំនឿរបស់យើងអញ្ចឹងបានទេមីងដែរតាមាមិនដឹងថា ប្រកបមិនប្រកបប៉ុន្តែកាលនៅតូចតូចណាឃើញញោមប្រុសញោមស្រីពេលដែលកាត់យកស្រូវទៅប្រុសហើយណាឃើញមានចេកមានបាយមានអង្ករមានអំបិលឯទៅជ្រុំភ្លឺស្រែហ្នឹងកាត់ប៉ាន់ស្រន់វិញមិនដឹងទេណាដល់ជឿគ្រូរ៉ាគ្រូរ៉ានដឹងមានធ្វើទេប៉ុន្តែអាត្មាឃើញចាស់ចាស់ភាពច្រើនឃើញជាងទៅប៉ាន់ស្រន់ណាឆ្នាំនឹងសុំអរូបរៈណតាទេវតាដែលរក្សាភូមិស្រុកនឹងជួយបីបាច់ថែរក្សាស្រូវអង្ករដំណាំរបស់ខ្ញុំសូមកុំអោយមានកណ្ដោនឹងវាមកកាត់ខ្យងនឹងវាមកកាគេអាដង្កោនេះមកចាំដើមសត្វល្អិតនេះវាមកបំផ្លាញហើយសូមអោយពពួកទេវតាជួយចម្រុងចម្រើនរដូវនេះឲ្យមានភ្លៀងនេះមកទៀងទាត់កុំអោយច្រើនពេកហើយក៏កុំអោយខ្វះទឹកភ្លៀងដែរកាលណាបើដល់រដូវជ្រូតកាត់ហើយភោគផលរបស់ខ្ញុំនេះបានទទួលផលសម្បូរបូកបែបហើយបបរស្ករមួយឆ្នាំងបួសមួយចានយកមកថ្វាយដល់អរូបរៈណតាទេវតារក្សានៅស្រែចម្ការរបស់ខ្ញុំមែនទេគ្រូរ៉ាអានឹងអាត្មាឃើញហើយអាត្មាមិនបានសួរដែរប៉ុន្តែប្រហែលជាអញ្ចឹងហើយបានជាដូនជាតារបស់យើងដល់រដូវធ្វើស្រែលំហែកាយហើយធ្វើបុណ្យកំសាន្តភូមិនឹងមកដើម្បីរួបរួមគ្នារៀបចំនៅពិធីនឹងឡើងដើម្បីបានបូជាដល់ពពួកទេវតាដែលបានផ្ដល់នៅផលចម្រុងចម្រើនមួយរដូវមួយឆ្នាំកន្លងផុតទៅនឹងទី1បូជាដល់ពពួកទេវតាទី2បូជាដល់បុព្វការីជនរបស់យើងណាបូជាដល់បុព្វការីជនរបស់យើងគ្រូរ៉ានដែលបានមកអង្គុយហ្នឹងមានផ្នែកទាំងគូមានច្រមុះមានត្រចៀកមានមាត់មានដៃមានជើងមានខ្លួនមានប្រាណសារពាង្គកាយយើងតាំងមូលដែលឲ្យឈ្មោះថាបញ្ចខណ្ឌប្រគំដោយធាតុទាំង4មានដីទឹកភ្លើងខ្យល់ជាដើមបានកើតមកជារូបរាងនេះអាស្រ័យណាស់ណាគ្រូរ៉ាអាស្រ័យលោកឪពុកនិងអ្នកម្ដាយជាអ្នកបានផ្ដល់នៅកំណើតឲ្យយើងដែលឈ្មោះថាជាតិទេគុណគឺគុណដែលបានផ្ដល់នៅកំណើតឲ្យយើងបានកើតជាមនុស្សនេះឯងមិនតែប៉ុណ្ណោះបានបង្កើតជើងមកហើយក៏បានផ្ដល់អីទៀតឧបការៈគុណគុណចិញ្ចឹមបីបាច់ថែរក្សាគ្រូរ៉ានកាលនៅតូចហ្នឹងទើបតែក្រហមក្រហមចេញពីប្រទេសម្ដាយមកមួយថ្ងៃមិនដឹងថាលិចអាចនឹងប៉ុន្មានដងទីជុះនោមនឹងមិនដឹងថាប៉ុន្មានដងទីម្ល៉េះហើយម្ដាយរបស់យើងឪពុករបស់យើងកាត់លៀងអាចលៀងនោមឲ្យយើងមួយថ្ងៃមិនដឹងជាប៉ុន្មានដងទេចិញ្ចឹមយើងតម្រាំតែបានធំចេះថែរក្សារូបរាងកាយនេះឲ្យកលាយទៅជាមនុស្សនឹងគឺមានការលំបាកលំបិនយ៉ាងច្រើននឹងដែលឲ្យឈ្មោះថាឧបការៈគុណមិនតែប៉ុណ្ណោះចែកនៅទ្រព្យសម្បត្តិនឹងឲ្យយើងទៀតមានច្រើនក៏ចែកឲ្យច្រើនទៅមានតិចក៏ចែកឲ្យតិចទៅបើមិនមានក៏កើតតាមបដាល់ឲ្យយើងរូបរាងកាយនឹងជាមរតកមួយដ៏សំខាន់មិនតែប៉ុណ្ណោះចិញ្ចឹមយើងឲ្យសិក្សារៀនសូត្រឲ្យយើងបានបួសឲ្យបត់ទៀតបួសឲ្យបត់ទៀតណាបួសឲ្យបត់ទៀតបានជាគ្រូរានថ្ងៃហ្នឹងកាន់មេក្រូឡើងនិយាយបានមានលេងទេណាយាយតាបានផ្ដល់ឱកាសបញ្ជូនទៅវត្តឲ្យបួសបត់រៀនសូត្រទើបមានឱកាសមកកាន់មេក្រូនិយាយបានបើមិនបានបួសមិនបានរៀនទេកលេឃើញតែមេក្រូនឹងវាញ៉បាក់ទៅហើយណែអញ្ចឹងហើយ ឪពុកម្ដាយរបស់យើងគឺជាបុព្វការីជនទី3យើងធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីបូជាដល់បុព្វវិរជនបុព្វវិរជននោះគឺតម្រាំតែបានកើតនៅភូមិព្រែកកំពូលបានស្រណុកសុខស្រួលគ្រូរានបានសង់បតាសកឹមស្កៃយាយតាផ្សេងផ្សេងបាននៅស្រណុកសុខស្រួលមិនមានសង្គ្រាមមានសន្តិភាពនឹងអាស្រ័យណាស់ណាគឺអាស្រ័យនៅបុព្វវិរជនដែលយកនៅកម្លាំងរបស់ខ្លួនយកនៅជីវិតរបស់ខ្លួនដើម្បីការពារនៅទឹកដីប្រទេសជាតិភូមិព្រែកអំពូនេះទុកឲ្យយើងជាកូនជាចៅបានស្រណុកសុខស្រួលតទៅមុខទៀតនឹងគឺអាស្រ័យមកអំពីពុព្វវិរជនម្ល៉េះហើយថ្ងៃស្អែកនឹងធ្វើបុណ្យទេវទិផលកំភ្លេចអស់លោកណាស់តានេះផងណាអញ្ចឹងហើយបូជាគុណមាន3នឹងទី1បូជាដល់ពពុទ្ធទេវតាទី2បូជាដល់ឪពុកអ្នកម្ដាយទី3អ្នកណាដែលបានមានឧបការៈគុណនៅក្នុងទឹកដីប្រទេសជាតិភូមិស្រុកនឹងដែលឈ្មោះថាពុព្វវិរជននឹងប្រការទី1ប្រយោជន៍ទី1ប្រយោជន៍ទី2វិញធ្វើបុណ្យដើម្បីអនុគ្រោះដល់ពពួកញាតិអនុគ្រោះដល់ពពួកញាតិនឹងដូចម្ដេចភូមិព្រែកអំពូបច្ចុប្បន្ននេះវាខុសអំពីបរមបុរាណតាំងអំពីកកើតផែនដីនោះវាមិនដូចឥឡូវទេសម័យនោះយើងមិនដឹងថាភូមិនេះវាព្រៃវាមានបន្លាវាមានសត្វអាសិរពឹសវាមានគ្រោះថ្នាក់យ៉ាងច្រើនអស់លោកណាស់ទាំងនោះដែលបានខំចកាបានខំរៀបចំនៅភូមិព្រែកអំពូនេះឡើងទុកឲ្យយើងជាកូនជាចៅបានធ្វើបុណ្យសុនទានបានសេចក្តីសុខរហូតមកដល់បច្ចុប្បន្ននេះម្ល៉េះហើយយើងទាំងអស់គ្នាកោះគុំកបីផ្លេចដល់អស់លោកអ្នកទាំងនោះដែលយើងខំធ្វើបុណ្យនេះដើម្បីអនុគ្រោះដល់លោកអ្នកទាំងនោះដូចជារឿងមាញ់ពីគ្រូដែលជួប្រែតដែលមិនមានសាច់ញាតិនេះអញ្ចឹងហើយមិនដឹងអស់លោកអ្នកពីមុននោះមិនដឹងមកអំពីភូមិណាទេមកចកាមកបង្កបង្កើតនៅភូមិព្រែកអំពូនេះទុកឲ្យយើងបច្ចុប្បន្នហើយមិនដឹងអស់លោកអ្នកទាំងនោះបានទៅកាន់សុគតិភពឬមួយក៏ផ្្លាត់កំណើតទៅកើតក្នុងទុគតិទេហើយក៏មិនដឹងមានសាច់ញាតិឧទ្ទិសបុណ្យអោយដែរឬទេម្ល៉េះហើយយាយតាភូមិព្រែកអំពូថ្ងៃស្អែកកុំភ្លេចឧទ្ទិសដល់លោកអ្នកដែលគ្មានញាតិនោះផងនឹងទី2ទី3ធ្វើបុណ្យដើម្បីសម្ដែងនៅគុណធ្វើបុណ្យកំសាន្តភូមិនេះឡើងដើម្បីធ្វើគុណធ្វើគុណនោះមិនគ្រូរានគណៈកម្មការយាយតាញាតិញោមខំរៀបចំបបួលគ្នាអង្គាសបច្ច័យគ្នារួបរួមគ្នារៀបចំកម្មវិធីបុណ្យកំសាន្តភូមិនេះឡើងយើងធ្វើក្នុងបច្ចុប្បន្ននេះជាគំរូគ្រូរានបានសេចក្តីថាជាគ្រូសម្រាប់កូនសម្រាប់ចៅរបស់យើងគុណគឺសេចក្តីល្អអញ្ចឹងហើយយើងរៀបចំធ្វើឲ្យបានល្អល្អធ្វើឲ្យបានត្រឹមត្រូវដើម្បីអីដើម្បីឲ្យកូនឲ្យចៅយើងណាយើងជួយហៅមកថាបន្តិចទៀតដល់អញស្លាប់ទៅហើយឯងក៏បីរក្សាធ្វើបុណ្យកំសាន្តភូមិនឹងឲ្យមានរបៀបរៀបរយបានត្រឹមត្រូវមិនប្រសងមកសូត្រសម្បន់ចម្រើនប្រាស់បរិទ្ធទេសនាឧទ្ទិសភាពផលរៀបចំជាក្បួនខ្នាតគម្រោងគ្រោងការនឹងឲ្យបានមានរបៀបរៀបរយត្រឹមត្រូវដើម្បីជាគ្រូសម្រាប់ដល់កូនដល់ចៅយើងថ្ងៃក្រោយណាគ្រូរាធ្វើបុណ្យដើម្បីធ្វើគុណ គឺគុណសម្រាប់ដល់គួនដល់ចៅរបស់យើងយើងធ្វើបច្ចុប្បន្ននេះបើយើងមិនដឹកនាំដល់បងប្អូនតូចតូចទេខ្លាចក្រែងជាគ្នាផ្លេចអញ្ចឹងហើយយាយតាទាំងអស់គ្នាគួនចៅរបស់យើងក៏បីបង្ហាត់បង្រៀនហេមន្តសន្នរដូវយកវត្ថុអ្វីមួយទៅជូនដល់ឪពុកម្ដាយយើងកុំភ្លេចនាំគួននាំចៅយើងទៅជាមួយផងនេះគួនណាចៅណាមើលអូមើលម៉ែមើលតាមើលយាយពេលដែលសិនដូចតាមកដល់ណាគ្មានអីទេមានតែបច្ច័យនឹងមួយលាននំមិនសមនឹងមកគូផ្លែឈើនឹងប្រហែលគីឡូយកមកជូនដល់តាដល់យាយហើយគូនណាហើយចៅនេះមើលអូម៉ែតាយាយធ្វើអញ្ចឹងលើកជូនគាត់ត្រឹមត្រូវថ្វាយបង្គំបង្គំគាត់ត្រឹមត្រូវហើយប្រាប់ដល់គូនចៅរបស់យើងដល់តិចទៀតយើងស្លាប់ទៅឬយើងចាស់ទៅអាគូនរបស់យើងអាចៅរបស់យើងវាធ្វើតាមយើងអញ្ចឹងហើយឪពុកអ្នកម្ដាយអ្នករៀបចំកម្មវិធីគឺជាគ្រូសម្រាប់អ្នកចំនួនក្រោយបានជាលោកថាធ្វើបុណ្យដើម្បីធ្វើគុណគឺសេចក្តីល្អសម្រាប់ឲ្យអ្នកទាំងឡាយគេរៀនគេយកទៅអនុវត្តតាម3 4ធ្វើបុណ្យកំសាន្តភូមិដើម្បីបំបត្តិនៅសេចក្តីភ័យមនុស្សយើងដែលមិនតាន់មានអាសន្នកើតឡើងខ្ញុំមិនខ្លាចអីទេមែនទេសោះឡលិចទូកណ្ដាលទន្លេបើមិនបានអរូបអារក្សណាស់តាទេវតាប្រពុតប្រថយប្រសងអីជួយឲ្យខ្ញុំបានរស់រៀនមានជីវិតទៅពេលដែលខ្ញុំបានទៅដល់សំណុកសុខស្រួលដល់បតាជួបប្តីជួបប្រពន្ធជួបពូនជួបចៅជួបផៅជួបសន្តានហើយមិនប្រសងមកឆាំងឡលិចទូកណ្ដាលទន្លេកណ្ដាលសមុទ្រមកបានញ៉មអត់ទេដឹងដល់ដល់តើបាញ់មកក្រប្រោគឺសក់ក្បាលមើមហៅទេវតាជួយផងប្រងអើយនៅណាជួយខ្ញុំផងអញ្ចឹងហើយបានជាយើងធ្វើបុណ្យនេះដើម្បីបំបត្តិនៅសេចក្តីភ័យក្រែងជាមានអាសន្នអន្តរាយមានការខុសមាត់ពីសម្ដីក្រែងជាពេលដែលស្រវឹងស្រាយជាងជ្រុលមាត់ជ្រុលពីអីអញ្ចឹងបានមិនបានធ្វើពេលនេះមករួបរวมគ្នាធ្វើលាពីកលាមាត់ជាមួយអារូបអារក្សណាក់តាកុំកែប្រកាន់ឈុតឆៅពីកមិនជ្រុលមាត់ទេវាតិនមាត់ពេកនិយាយទៅវាហ៊ូថាបើខ្ញុំបានត្រូវឆ្នោតទៅខ្ញុំថ្វាយឲ្យជើងយួនដល់ខ្ញុំត្រូវហ៎ឆ្នោតទៅបានទេ30ប៉នទិញកាទៀហូបអស់លីងបានសែនព្រេនលោផ្លេចមកដល់ថ្ងៃនេះលោសូមឲ្យអស់លោកណាស់មកកុំប្រកាន់អញ្ចឹងហើយយើងធ្វើបុណ្យដើម្បីបំបត្តិនៅភ័យទាំងឡាយទី5ចិត្តចាប់ហើយយាយភូនណាចិត្តចាប់ហើយចិត្តចាប់ហើយខំឡើងខំឡើងតិចទៀតដល់ត្រូវហើយណាខំឡើងខំឡើងខំប្រឹងស្មារតីខំប្រឹងអានេះចង្កេះឡើងចិត្តចាប់ហើយធ្វើបុណ្យដើម្បីសន្សំនៅពួញញ៉ាំនិធិគឺការចង់បាននៅកុសលផលបុណ្យរបស់យើងនេះឯងធម្មតាណាយាយភួនបានទួនបានចៅធ្វើបុណ្យដល់ពីសិលសិលថ្ងៃនេះថ្ងៃនេះឃើញមុខគាត់ក្រហមលើកក្រិលដូចជាមិនមិនស្នេហ៍សង្ស័យស្នេហ៍មិនជួលបានច្រើនអេហេម៉ាក់ម៉ាក់ឯងនៅទីណាជួលពេញថងឲ្យអញអេហេម៉ាក់ម៉ាក់អេហេជួលមកម៉ាក់ម៉ាក់ដល់អញណាសង្ស័យវាបានបើស្នេហ៍បើយាយភួននឹងតាធ្វើពីសិលណាពីសិលសិលថ្ងៃហ្នឹងជួបានបើថ្ងៃហ្នឹងពុកស្រស់រលឿបដូចជាពងបនទើបបអញ្ចឹងហើយគាត់សប្បាយគាត់ពេញចិត្តនិយាយតាទាំងអស់គ្នាហើយចំណាយក៏មិនតិចដែរបិណ្ឌចម្រើនប្រជជនក្តីបិណ្ឌពុទ្ធាពិសេសក្តីបិណ្ឌកឋិនក្តីមុននឹងយើងធ្វើត្រៀមបំរុងច្រើនថ្ងៃច្រើនខែច្រើនឆ្នាំហើយសន្សំលុយនឹងជាច្រើនទៀតទើបរៀបចំកម្មវិធីនេះបុណ្យនេះឡើងបាទប៉ុន្តែបុណ្យកំសាន្តភូមិថ្ងៃនឹងមិនជាសត20ប៉ន បានបិណ្ឌមួយគេដែរ ផ្កាមកកំប៉ុងបានបិណ្ឌមួយគេដែរ ស្វាយមួយផ្លែបានបិណ្ឌមួយគេដែរ ចេកមួយស្និតបានបិណ្ឌមួយនឹងគេដែរ។ ងាយបិណ្ឌកំសាន្តភូមិនឹងងាយធ្វើ យើងធ្វើបណ្ដានៅក្នុងបតាំងរបស់យើង ចំណាយយ៉ាងតិចណា 3 400ប៉នដែរ ថាតិចបំផុតគ្រូរា ប៉ុន្តែថ្ងៃស្អែកនេះ យាយយាយទាំងអស់គ្នានឹងបានបាយតែមកថត ញៀតមកកន្ទី យកមកជួលរួមចំណែកប៉ុននេះ ដើម្បីឧទ្ទិសដល់ញាតិរបស់យើង ក៏ឈ្មោះថាយើងបានធ្វើបុណ្យនៅតាខណានុប្រទាននឹងដែរ ឧទ្ទិសទៅដល់ញាតិរបស់យើងនេះ។ យើងរួមគ្នាស្រួលណាស់គ្នា 5000 10000 20000 50000 រហូតដល់យាយដូបចេញលើគេ200ប៉ន យាយលូតពូកែមែន ដូបលូតពូកែមែន តើទៅដល់ឋានប្រអិនប្រព្រំឯណោះ សង្ស័យប្រអិននៅរោងចាំហ៎យាយ បន្តិចទៀតបានកលាយជាមហេសីរបស់ប្រអិនណា។ អញ្ចឹងហើយបានជាយើងខំសន្សំបុណ្យ សន្សំបុណ្យក្រែងអីយើងទាំងអស់គ្នាមិនដឹងថាស្លាប់ពេលណាទេ មិនដឹងថាអាយុប៉ុន្មាននឹងស្លាប់ទេ មិនដឹងស្លាប់នៅក្នុងបតាំងឬតៃហុងក្រមស្ពានក៏មិនដឹង ដេកកណ្ដាលថ្នល់ក៏មិនដឹង មិនដឹងស្លាប់នឹងគុណចៅបានតនដង្ហើមទេក៏មិនដឹង ឬមួយក៏ទៅស្លាប់នៅមន្ទីរពេទ្យក៏យើងមិនដឹង ម្ល៉េះហើយបានជាយើងទាំងអស់គ្នាខំប្រុងប្រយ័ត្នការពារឲ្យមុនណាស់ហើយ ក្រែងជាពេលដែលយើងអស់ជីវិតនឹងមានសន្ពាយបិណ្ឌនឹងជួយយោងយើងណា ជួយយោងយើងនេះបានទៅកាន់សុគតិភព។ កុំអោយយើងផ្្លាត់ណា កុំអោយយើងផ្្លាត់ ផ្្លាត់អ្វីក៏ផ្្លាត់ចុះ ប៉ុន្តែកុំអោយផ្្លាត់ជាតិ ផ្្លាត់កំណើតរបស់យើងបានកើតមកជាមនុស្សនេះ។ បើមិនបានប្រាថ្នាទៅដល់ប្រអិនប្រព្រំទេ ក៏ខំរក្សាកំណើតជាមនុស្សនេះឲ្យបាន កុំអោយផ្លាទៅកើតជាសត្វដេរិឆាន កុំអោយផ្លាទៅកើតកំណើតជាប្រែត កុំអោយផ្លាទៅកើតកំណើតផ្សេងដែលនាំអោយយើងជួបទុក្ខលំបាកនោះ។ ម្ល៉េះហើយយាយតាញាតិញោម ដូចជាគាថាដែលខ្ញុំប្រកាសរណាបានពួលតាំងពីខាងដើមណា ពួញញញ្ជេពុរិសោកះយិរាកះយិរាធេណាំងពុណពណាំងតាមមហេឆន្តាំងកះយិរាថាសុខោពួញសាសឧចយោ។ បើបុរសអ្នកធ្វើបុណ្យ ក៏បីធ្វើបុណ្យនេះអុយរឿយរឿយ ក៏បីធ្វើសេចក្តីល្អនេះអុយរឿយរឿយ ក៏បីធ្វើសេចក្តីពេញចិត្តក្នុងអំពើបុណ្យ ព្រោះថាបុណ្យនាំមកនៅសេចក្តីសុខ។ សូមអនុមោទនា។ មិនចាប់ដដែល មិនចាប់ដដែល សូមរងចាំសម្រាប់ភាពបន្តនៅក្នុងឆ្នាំខាងមុខទៀតណា។ យេសាប្រឹងប្រឹងស្ដាប់បន្តឆ្នាំខាងមុខទៀត។ ឆ្នាំនេះមិនចាប់បិណ្ឌកំសាន្តភូមិ គ្រូរានកំបង2ម៉ោង3ម៉ោង មិនតាមជួដូចគ្រូរាននិយាយទេ បើជួតាមនឹងលៀនដាតងាប់ខ្លួនឯង។ អញ្ចឹងហើយក៏សន្មត់ថាចាប់ធរទេសនាត្រឹមប៉ុណ្ណេះឯងហើយ។ សូមផ្ដាំយាយតាញាតិញោមគ្រប់ភូមិទាំងអស់ រដូវកាលនឹងពេលវេលាមកដល់ហើយ មានកូនមានចៅបញ្ជូនទៅវត្ត វត្តនេះជាខឿនវប្បធម៌ យាយមិនបានចេះថ ទៅវត្តទៅយូរចេះថហើយហើយបើតោមិនរៀនក៏មិនចេះដដែលយេយេបានចេះអក្សរទៅវត្តយូរទៅចេះហើយហើយបើមិនរៀនក៏អានមិនបានដដែលអញ្ចឹងហើយយើងផ្លាត់កាលនោះឪពុកម្ដាយរបស់យើងយើងពេញកំមុំយុវ័នយុវតីហ្នឹងកាត់មិនអោយយើងទៅរៀនមកអំពីជីវភាពមួយទៀតខ្លាចយើងរៀនចេះទៅសរសេរសម្បត្តិផ្ញើលោកអីចឹងកាត់មិនអោយយើងទៅរៀនអញ្ចឹងហើយយើងមិនចេះអក្សរខ្មែរប៉ុន្តែដល់មកចៅចែគូនរបស់យើងហ្នឹងកុំអោយវាដូចយើងកុំអោយប្រកាន់ដូចជាដូនជាតាយើងខ្លាចចេះសរសេរសម្បត្តិផ្ញើឲ្យសង្សារអញ្ចឹងជាដើមមេតាណាគ្រូរានាំគូននាំចៅភូមិព្រែកកំពូលនឹងមិនតិចទេឲ្យទៅរៀនទៅមួយឆ្នាំមួយឆ្នាំขึ้นព្រែកកំពូលនឹងទៅបានតិចណាដាក់ពោះនឹងកាន់តែស្រួចស្ដើងហើយបើមើលអាណាវាមិនកើតនៅរីងក្បាលវាជួលវត្តឲ្យពោះខ្លះទៅឲ្យបានរៀនសូត្រទៅក៏អត់តិចទៀតតវេនគ្រូរានទេគ្រូរានគ្រូតាសម្បត្តិអីស្លាប់ទៅហើយបាននរណាតទៀតបាននរណាចាប់ថបាននរណាកាន់មេក្រូប្រពុកប្រកាសធ្វើពិធីកបិណ្ឌកសានភូមិនេះទៀតបើវាមិនបួសហើយមិនរៀនអញ្ចឹងហើយមានតែដឹកនាំមើលអាណាវាអំពើពុថៅនឹងរីងវត្តវត្តទៅតាមាដាក់ថែមមកពុថៅទៅឲ្យគ្រប់8ណាអូទៅវត្តពួកគេទៅបើវាមិនខំរៀនសូត្រខាងសកលមិនខំធ្វើកិច្ចការងារនឹងជួនវត្តវត្តទៅឲ្យបានរៀនបានបួសបានចេះដឹងនឹងគេហើយជាពិសេសដឹកនាំកូនចៅនឹងទៅរៀនជួយរឹតបន្តឹងលោកໄວមកបាត់ពីបាត់នឹងកុំប្រកាន់ទេប្រកាន់នឹងគួរដល់កូនដល់ចៅរបស់យើងគ្រូមិនដែលតឲ្យថាក់ឲ្យគូចៅឲ្យសិស្សនឹងវាងាប់ទេគឺចង់ឲ្យគោលដៅនឹងគូអើយតែសិស្សនឹងចេះឲ្យខ្លាំងជាងគ្រូទៅទៀតជាងឲ្យសូមនិយាយថាញាតិញោមយើងទាំងអស់អនុមោទនាដឹកនាំកូនចៅឲ្យបានទៅរៀនសូមអនុមោទនាការសម្ដែងធម៌ទេសនាចប់តែប៉ុណ្ណេះឯងអេវ៉ាំ ព្រះធម្មវិសេសទេសនាដែលធម្មាចាសំដែងរួចហើយព្រមតាំងអត្ថាធិប្បាយឲ្យយើងតាំងឡាយគោរពប្រតិបត្តិព្រះធម្មវិសេសទេសនាមានន័យអស្ចារ្យថ្លៃថ្លាបរិស័ទសម្រាប់ដល់ពពួកសាមគោរពប្រតិបត្តិតាមប្រធនុព្រះធម្មវិសេសទេសនាដែលលោកយាយតាយោវានយោវតីស្ដាប់ហើយត្រូវខំគ្មានក្មេងត្រាប់ពេលវេលានឹងពេលសំដែងព្រះធម្មវិសេសទេសនាបើលោកណាស់ណាអូសាធនាក្នេងក្នុងពេលដែលលោកសំដែងខ្វល់ខ្វែងរកស្ដាប់តាមប្រ បាទសូមអរគុណព្រមដែលបានអារាធនាធម៌ទេសនាហើយនឹងបានសរសើរនៅព្រះធម៌សេដ្ឋធម៌ទេសនាយើងខ្ញុំមានសេចក្តីអំណរអរគុណដូចទៅនឹងគឺថាពុទ្ធធម៌ទេសនាធមកថាយាយរួមនិងយាយតាពុទ្ធបរិស័ទទាំងអស់បានចំនួនទឹកប្រាក់980ប៉ាន់ដង910ប៉ាន់ដងហើយដូចនេះសូមពហុអាចារ្យដើម្បីវេប្រគេនដល់ព្រះភិក្ខុធម្មទេសនាហើយនឹងជូនដល់បុព្វការីរបស់ផងយើងដែលបានទទួល។